សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចំពោះកម្មវិធីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងថាត់នៅក្នុងកម្មពី subset 1យូហានកម្មពីនេះយើងនឹងរៀនអំពីជំនឿដែលត្រឹមត្រូវដាល់ត្រឹមត្រូវ ប្រយ័ត្ននឹងសេចក្តីបង្រៀនคล้ายคลายលោកយូហានបង្ហាញប្រាប់បុតិដារបស់ព្រះអំពីផ្លូវដល់បិទ្ធប្រកតគឺថាអ្នកណាមានសេចក្តីស្រឡាញ់អ្នកនោះហើយដែលស្គាល់ហើយឃើញព្រះតោះចូលទៅក្នុងកាព្យសម្បទ1យូហានជាមួយខ្ញុំដូចតទៅមេរៀនទី7បទគម្ពីរយ៉ង1យូហានជំពូក4ខ1ដល់ខ9តើលោកអ្នកអាចដឹងអំពីរបស់คล้ายคลายយ៉ាងដូចម្តេច នៅថ្ងៃនេះលោកអ្នកនឹងស្វែងយល់អំពីការដើរនៅក្នុងពិភពនៃសេចក្តីងងឹតយើងមិនដឹងច្បាស់អំពីពិភពខាងវិញ្ញាណទេតែវាជារឿងគ្រោះថ្នាក់ប្រសិនបើយើងប្រលោកក្នុងពិភពខាងវិញ្ញាណជ្រុលហើយយើងក៏ជារឿងគ្រោះថ្នាក់ប្រសិនបើយើងបដិសេធថាគ្មានរឿងបែបនោះយើងត្រូវតែមានតលយៈភាពតាមរយៈការបដោតទៅលើអ្វីដែលព្រះគម្ពីរបានចែងលោកយូហានចង់ឲ្យយើងដឹងអំពីចំណងខាងវិញ្ញាណដែលកំពុងតែកាត់ឡើងនៅជុំវិញយើង ដ no ោយគ្រុនតែនរណាម្នាក់និយាយថាគេមកពីព្រះមិនមែនមានន័យថាយើងគួរតែឆាប់ទទួលយកអ្វីដែលគេបង្រៀននោះទេចូលប្រុងប្រយ័ត្នឲ្យមែនតែនព្រោះមានគ្រូខ្លាំងខ្ល្លាយជាច្រើនទទួលសេចក្តីបង្រៀនរបស់គេពីថានរៈតើលោកអ្នកដឹងដូចមិតិបបានថាអ្នកណាជាកូនរបស់ព្រះចូលរបស់មើលពួកគេចូលស្វាគមន៍អស់អ្នកដែលបង្រៀនថាព្រះយេស៊ូគ្រីស្ទជាព្រះដែលប្រសូតមកជាមនុស្សគ្រូទាំង laina ដែលបះដីសាច់ស្តីពិតមួយនេះ មិនមេតមកពីព្រះទេនៅក្នុងមួយយ៉ូហានស្តីបង្រៀនខ្លាំងថ្លៃនៅសម័យកាលនោះគឺជាលទ្ធិចំណេះដ៏និយមដែលបានពោលថាព្រះវិញ្ញាណរបស់ព្រះបានយាងមកស្ថិតលើព្រះយេស៊ូនៅពេលដែលទ្រង់ទៅទទួលបុណ្យជាមួយទឹកហើយយាងចាក់ចេញទៅត្រង់ទៅវិញនៅឯកាល់វេរីពលតែព្រះយេស៊ូបានប្រសូតនៅភូមិបេតលេហ েম ជាកុក má មេនះដកអស្ចារការសកុតរបស់ទ្រង់នៅលើលើឈើឆ្កាង មិនត្រឹមតែជាការសគត់ដែលមិនធម្មតានោះទេហើយនៅពេលដែលត្រង់បានរសឡើងវិញប្រអង្គក៏រសឡើងវិញទាំងមានរូបកាយទៀតផងការសគត់របស់ត្រង់នៅលើជិតស្កាងមិនត្រឹមតែជាការសគត់ធម្មតាទេហើយនៅពេលដែលប្រអង្គមានប្រជញ្ញៈរសពីសគត់ឡើងវិញប្រអង្គបានរសឡើងវិញទាំងមានរូបកាយពេលលោកអ្នកបដិសេធការប្រសូតរបស់ប្រអង្គពីស្ត្រីប្រមជ្ឈារីនោះលោកអ្នកបំផ្លាញការសគត់របស់ប្រអង្គ នៅលើជើងកាន់សម្រាប់អំពើបាបរបស់យើងនឹងការរស់ឡើងវិញខាងរូបកាយរបស់ព្រះអង្គហើយពូលគឺลูกអ្នកបំផ្លាញជំនឿក្រុមហ៊ុននេះជាទីសមគល់ដល់ពិតប្រកបមួយថាลูกអ្នកកំពុងស្ដាប់តាមគ្រូខ្លាំងៗลูกអ្នកមិនត្រូវចាញ់បញ្ឆោតសេចក្តីបង្រៀនឬចាញ់បញ្ឆោតសេចក្តីពោតកុហករបស់គេឡើយចូលទូលសុំឲ្យព្រះវិញ្ញាណបារិស័ទទ្រង់បង្រៀនลูกអ្នកតាមរយៈព្រះបន្ទូលរបស់ព្រះអង្គហើយការពីลูกអ្នកពីលោកីយ៍នេះ ការបងមូលទី2ដើម្បីដឹងថាបុគ្គលម្នាក់ជាកម្មសិទ្ធិរបស់ព្រះជាម្ចាស់មែនឬក៏មិនមែនតើពួកគេស្រឡាញ់អ្នកជឿផ្សេងទៀតដែរឬទេតើពួកគេមានចិត្តខ្វល់ខ្វាយចំពោះអ្នកដទៃដែរឬទេតើពួកគេចេះជួយទុកធរៈគ្នាដែរឬទេនៅពេលដែលពួកគេអាចធ្វើបានប្រសិនបើលោកអ្នកមានចម្ងល់ពីរបៀបដែលព្រះទ្រង់ស្រឡាញ់លោកអ្នកចូលមើលទៅព្រះយេស៊ូនៅឯកាលវេរី ដែលទីនោះលោកអ្នកនឹងរកឃើញស្ដេចស្រឡាញ់របស់ព្រះព្រះយេស៊ូវបានបញ្ជាក់អំពីស្ដេចស្រឡាញ់របស់ព្រះពេលដែលទ្រង់ព្រមលះបង់ព្រះជនរបស់ទ្រង់សម្រាប់យើងសម្ដីរ៉ូមជំពូក5ខ6ដល់ខ8ព្រះជាម្ចាស់ស្រឡាញ់លោកអ្នកពេលដែលលោកអ្នកនៅជាមនុស្សមានបាបនៅឡើយនៅជាមនុស្សវង្វេងហើយមិនគូឲ្យស្រឡាញ់ទាល់តែសោះចូលដឹងថាព្រះជាម្ចាស់ជាស្ដេចស្រឡាញ់ប៉ុន្តែព្រះអង្គមិនអាចបើកទ្វារក្រៅរបស់ឋានសួគ៌ ハイลูกយកលោកអ្នកចូលទៅក្នុងឋានសុខដោយសារតែព្រះអង្គឆ្លាញ់យើងនោះឡើយព្រះជាម្ចាស់ក៏ជាព្រះដ៏បរិសុទ្ធនិងសច្ចរិតផងដែរអំពើបាបរបស់យើងត្រូវតែដោះស្រាយដោយសារទ្រង់តែងតែធ្វើអ្វីដែលត្រឹមត្រូវពីព្រះជាម្ចាស់ប្រទានព្រះរិទ្ធិបត្រារបស់ព្រះអង្គឲ្យសុគត់នៅលើជាឆ្កាងសម្រាប់យើងព្រះអង្គបានបងថ្លៃទូសនៅក្នុងអំពើបាបរបស់យើងដើម្បីឲ្យពេលនេះព្រះដ៏បរិសុទ្ធអាចលុបប្រហោះមកសង្គ្រោះយើង ព្រះទីម្ចាស់បានស្រឡាញ់យើងជាមុនព្រះអង្គបានប្រទៀនប្រារិទ្ធបុតត្រាទ្រុងសម្រាប់យើងដោយសារតែយើងជាមនុស្សគួរឲ្យតេទៀងឬជាមនុស្សល្អឬដោយសារតែយើងសន្យាធ្វើអអ្វីមួយសម្រាប់ព្រះអង្គនោះទេព្រះអង្គបានស្រឡាញ់យើងក្នុងពេលដែលយើងជាមនុស្សអាក្រក់បំផុតនៅឡើយសម្មើលរ៉ូមចំពោះ5ខ8ព្រះអង្គរៀបចំផ្លូវមួយសម្រាប់យើងថាតើយើងនឹងទទួលយកផ្លូវនោះឬក៏មិនព្រមទទួល សោម៉ូលយូហានចំពុក4ខ6តើលោកអ្នកព្រមចូលតាមផ្លូវរបស់ព្រះអង្គឬក៏លោកអ្នកមិនព្រមជារឿងសំខាន់ណាស់ដែលយើងត្រូវយល់អំពីការនេះព្រះជាម្ចាស់ជាស្ដីស្រឡាញ់ប៉ុន្តែនេះមិនមែនមានន័យថាអវ័យវ័យគ្រប់យ៉ាងនឹងដំណើរការយ៉ាងរលូនសម្រាប់មនុស្សគ្រប់គ្នាហើយនៅទីបំផុតយើងទាំងអស់គ្នានឹងត្រូវទៅឋានសួគ៌នោះទេយ៉ាងនេះជាដំណឹងមួយដែលធ្វើឲ្យខូចដល់ព្រះគុណទៅវិញទេ serdepit គឺមនុស្សបាត់បង់នឹងចូលទៅកាន់ភាពអស់កាលជានិចសម្រាប់មនុស្សបាត់បង់ហើយមនុស្សដែលបានសំងគ្រោះក៏នឹងចូលទៅកាន់ភាពអស់កាលជានិចសម្រាប់មនុស្សដែលត្រូវបានសំងគ្រោះនេះមានន័យថាអស់កាលដូចគ្នាប៉ុន្តែនៅកលែងផ្សេងគ្នាតើជីវិតនេះនឹងដំណើរការយ៉ាងលល្អសម្រាប់លោកអ្នកឬទេវានឹងដំណើរការបានល្អប្រសិនបើលោកអ្នកដើរតាមផ្លូវរបស់ព្រះព្រះជាម្ចាស់បានស្រឡាញ់យើងជាខ្លាំង បានម្លេ <tay� <tay ះប hmm. ានជាប្រអងប្រទៀនព្រះរាជបត្រារបស់ព្រះអង្គតែមួយក្នុងនាមជាទីស្នដល់ប្រោះសម្រាប់អំពើបាបរបស់យើងចូលលោកអ្នកចូលតាមផ្លូវរបស់ព្រះអង្គចុះមនុស្សលោកស្រីក្លៀនចង់បានស្រីស្រឡាញ់តែមិនដឹងថាស្រីស្រឡាញ់ជាអ្វីទេគេមិនដឹងថាព្រះទ្រង់អអស់ជាយ៉ាងណាទេប៉ុន្តែយើងអាចជួយឲកេះស្គាល់ព្រះអង្គបានសូមគំខាននឹងស្វែងយល់អំពីការនោះនៅក្នុងមេរៀនក្រោយសូមព្រះជាម្ចាស់ប្រទានពរ សូមអរគុណលោកនេនៀងនិងព្រៃមិត្តដែលបានតាមដានស្ដាប់នាយកសិក្សាខ្លីៗក្នុងព្រែកកម្ពីសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតពីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រែកកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសម្លេងនឹងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដែលលោកអ្នកគ្រាន់តែវាយជា as.ww.ww.familyfm.org <Ngly> សូមអរគុណសូមព្រះប្រទានពរ